ហើយមកមើលវីដេអូថ្មីមួយទៀតដែលតាក់ទងជាមួយសត្វដូចគ្នានេះជាវីដេអូទី5របស់ខ្ញុំដែលខ្ញុំបានធ្វើតាក់ទងជាមួយនឹងសត្វនេះសត្វតែសត្វដែលជាទីស្រឡាញ់របស់យើងហើយសត្វទាំងអស់នេះគឺជាសត្វកម្រដែលយើងថែរក្សាយ៉ាងដិតដល់នេះកូនខ្លាឃ្មុំផេនដាគួរឲ្យស្រឡាញ់ណាស់គាត់នៅមើលឃើញភ្នែកខ្មៅគួរឲ្យស្រឡាញ់មែនទែនឡើងខ្ពស់ពេកធ្លាក់មកក៏ឈឺធ្ងន់ដែរពាកបាក់អត់ពាកបាក់ចង្កេះទៅដល់ឯនោះលោកគួរឲ្យស្រឡាញ់មែនទែនកូនទុយទុយយើងទៅណៃលេងស្អាតស្អាតណាកូនខ្លាឃ្មុំសូមបងប្អូនទាំងអស់គ្នាជួយជួយ Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានទឹកចិត្តធ្វើវីដេអូបន្តបន្តទៀតចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាសូមមេត្តាជួយជួយ Subscribe Like Comment ផ្សេងផ្សេងមកសិនជាបងប្អូនចង់មើលតើតើជួយនឹង Subscribe ផ្សេងឲ្យខ្ញុំនៅខាងក្រោមបានធ្វើបាបម្ចាស់ណាអើយលែងលែងលែងអត់លែងទៀតស្អិតណាហាត់ប្រាណអត់ធ្លាក់ទេហាត់ប្រាណខ្ញុំជាប់អត់ធ្លាក់ធ្ងន់ហើយពោះពេកមានលែងម្ចាស់ហេនឹងកថាសត្វទាំងអស់នេះសត្វដែលបានទទួលការស្រឡាញ់ពីមនុស្សយ៉ាងចិត្តដិតបំផុតហើយគាត់អាចធ្វើទៅបានណាជើងកាយវិការរបស់គាត់មួយគាត់ធ្វើឲ្យស្រឡាញ់មែនជើងធ្វើឲ្យម្ចាស់គាត់ទៅស្រឡាញ់នឹងនឹងទៀតហើយប្រពន្ធនឹងម្ចាស់ទៀតសូមអញ្ចឹងសូមទឹកចិត្តបងប្អូនទាំងអស់គ្នាស្រឡាញ់ថែរក្សាព្រៃធម្មជាតិស្រឡាញ់សត្វក្នុងធម្មជាតិទាំងអស់ខ្ញុំថែសើបានគង់នៅទាំងអស់គ្នាដើម្បីឲ្យប្រទេសយើងរីកចម្រើនមិនថាប្រទេសណាដូចប្រទេសណាដែរគេមកថែសាសត្វខ្លាំងណាស់ព្រោះអីសត្វខ្លះជិតផុតពូជពីពិភពលោកយើងហើយជាមិនត្រូវចេះមើលថែវាគេថែសាវាវាមិនឈឺអីនឹងសត្វមកពេលនឹងទេហើយគេថែសាវាយ៉ាងម៉េចដើម្បីវាកើតកូនកើតចៅនៅក្នុងប្រទេសរបស់យើងជាប្រទេសធម្មជាតិផ្សេងៗវាសម្បូរសប្បាយយើងចង់មានសេរីភាពសក្តិចង់មានសេរីភាពដូចគ្នាអញ្ចឹងយើងគួរតែគិតពីចំណ lain នឹងនេះវាមិនបើឈ្នះមួយគេឆ្លាក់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 ឈ្នះនេះគឺបាក់អំបៅទៀតអត់មែនបាក់អំបៅទេមានដាក់ម្សៃទេគឺស៊ីយ៉ាស៊ីដាក់ម្សៃជាចំណិតជាអាហារកែណិតស្រឡាញ់សត្វអ្នកណាក៏មានដែរប៉ុន្តែគាត់ថាទូចវានឹងធំតែប៉ុណ្ណោះបើសិនយើងចិត្តដាក់វាវាវានឹងស្រឡាញ់វាខ្លាំងរត់ទៅលើដើមទៀតអញ្ចឹងសូមបងប្អូនទាំងអស់គ្នាយកចិត្តទៅមកប្រើការស្រឡាញ់សត្វសត្វខ្លាវាស្មោះត្រង់មួយយើងណាជួយយើងគួរគប្បីគុំទឹកខុសទៅលើវាអីថែសាវាបានល្អហើយស្រឡាញ់វាវិញគេជួយដាក់បំផុតពីចុងក្រោយនេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងជារយចុងក្រោយក៏សូមបងប្អូនទាំងអស់គ្នាជួយជួយ Subscribe Like Share ហើយវីដេអូខ្ញុំបានធ្វើនេះផងដើម្បីឲ្យខ្ញុំមានទឹកចិត្តធ្វើវីដេអូបន្តទៀតដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាជារៀងរាល់ថ្ងៃសូមជួយ Subscribe ហើយបងប្អូនម្នាក់មួយផងសូមអរគុណសូមជម្រាបលា